មានបងប្រុសម្នាក់គាត់សួរខ្ញុំថាតើទិញឡានឃ្លាំងទិញឡានផ្លាកលេខទិញឡានខ្លាញ់គោមួយណាចំណេញជាងចម្លើយគឺមានបងប្រុសម្នាក់គាត់សួរខ្ញុំថាតើទិញឡានឃ្លាំងទិញឡានផ្លាកលេខនិងទិញឡានខ្លាញ់គោមួយណាចំណេញជាងចម្លើយគឺទិញឡានខ្លាញ់គោថ្មីត្បិតតែថ្មីមែនប៉ុន្តែត្រូវចំណាយលុយច្រើនទៀតដើម្បីតុបតែងដើម្បីធ្វើផ្លាកលេខចំណែកឡានឃ្លាំងវិញណារឹតតែអស់លុយច្រើនទៀតក្នុងការតុបតែងដូចជាទិញហើយត្រូវជួសជុលទិញហើយត្រូវបដូរប្រេងម៉ាស៊ីនទិញហើយត្រូវតម្លើងផ្លាកលេខទិញហើយត្រូវការពិនិត្យមើលសពគ្រប់បែបយ៉ាងបើយើងអត់ចេះមើលវិញណាគឺនឹងពិបាកហើយទិញឡានផ្លាកលេខចំណេញមកចប់គេធ្វើឲ្យស្អាតយកទៅដល់ជិះតែម្ដងសម្រាប់បងបងដែលត្រូវការរថយន្តជិះចូលឆ្នាំរថយន្តដែលមានសុវត្ថិភាពទិញហើយមិនខាតលុយក្នុងការតុបតែងទិញហើយមិនពិបាកក្នុងការពិនិត្យឡានមួយគ្រឿងនេះគឺស័ក្តិសមបំផុត Toyota Land Cruiser 010ឡើង2021បាទបងប្អូនគាត់ឡើងហើយមកស្អាតស្តុបមុខក្រោយជំហានគឺស្អាតអស់ហើយបាទឡាននេះគឺគាត់ទិញមកឈ្មោះគាត់ផ្ទាល់ម្ចាស់ផ្ទាល់បាទហើយបងប្អូនចង់ទិញមិនពិបាកទេមកចរចាមកមើលឡានជាមួយនឹងម្ចាស់គាត់តែម្ដងទៅបាទគាត់លក់ឡើងសេរីបងប្អូនណាបាទអញ្ចឹងគាត់ជិះថែណាបាទគាត់ជិះជួនកូនទៅរៀនព្រឹកល្ងាចទេបាទបន្ទាប់មកគឺទុកហើយឥឡូវឡានគាត់ច្រើនអញ្ចឹងគាត់បញ្ចេញឡាននេះមួយនេះបងបងបាទមើលយ៉ាន់ហើយនឹងសបកហ្នឹងគឺស្អាតតែម្ដងបាទបាទអញ្ចឹងហើយឡានដែលកាន់តែថ្លៃពេលដែលយើងទិញអត់បានពិនិត្យមើលអស់ហ្នឹងយើងថែមលុយអស់ច្រើនណាបាទពីព្រោះគ្រឿងវាបាទមួយណាក៏ថ្លៃដែរបាទខាងក្នុងឡានវិញគឺនៅស្អាតតែម្ដងបងបងណាបាទកៅអីអូតូបាទមុខក្រោយនេះមានទូទឹកកកបាទអានេះអាចដាក់បានអាជាក់បាទប្រហែលកំប៉ុងនោះហើយនេះមញ៉េ Android បាទគឺស្អាតតែម្ដងបាទទាំងប្រអប់លេខបាទនិយាយទៅគ្រឿងស្បែកវាខាងក្នុងគឺនៅថ្មីទាំងអស់តែម្ដងបាទហើយបើកដបូលបងប្អូនណាបាទបើកដបូលបាទ full option បាទខាងក្រោយនេះគឺអូតូដែរបាទឡាននេះគឺស្អាតបំផុតបាទសម្រាប់បងបងដែលជិះទៅធ្វើការក៏ដូចជាគាត់ជិះលក្ខណៈគ្រួសារបាទមកមើលមួយគ្រឿងនេះគឺធានាថាបងបងនឹងពេញចិត្តនេះបងប្អូនមកមើលម៉ាស៊ីនបាទនៅខ្ចីតែម្ដងអានេះគឺប្រភេទឡានសាំងបងប្អូនណាបាទប្រភេទឡានសាំងបាទចំណែកតម្លៃវិញណាគាត់លក់ត្រឹមតែ40000ជាងឯងបងប្អូនមកចរចាជាមួយគាត់ផ្ទាល់បាទខ្ញុំនាំបងប្អូនមកមើលបងប្អូនមើលត្រូវហើយនិយាយចរចាមួយគាត់ផ្ទាល់បាទត្រូវកក់លុយកក់យកតែម្ដងឡានម្ចាស់គាត់ផ្ទាល់អញ្ចឹងស្រួលទេបាទមកចរចានិយាយគ្នាទល់មុខគ្នាមកបាទអញ្ចឹងបងប្អូនចង់បានសូមឆាត